គេថាអត់ជាតិសិល្បៈចិត្តបីមានគ្នាពីរអ្នកឆ្លើយឆ្លងសំដីទៅបីលោកទៅធ្វើខ្លួនឯងលោកអើស្រឡាញ់បាប់គូពធបាក់ញៀងអុកកកចាងខែកណាត្រែងមែនម្នាក់ឯងគឺពីរនាក់គូមានហើយដៃគូឆ្លោយឆ្លងនឹងមិត្តមួយភ័ក្រការជ្រើសរើសការអ្នកសូមអញ្ជើញមិត្តភ័ក្រជួយតបសំដីអីអើយអើមើលសូមអ្នកឯងជួយចាប់នឹងចិត្តអីប៉ៃខ្មែរក៏បា
ាន់អូហេពីតាណាខ្លះព្រោះមានយុវជននិងយុវតីច្រើនអើយលោកមិនសិនបានដឹងច្បាស់កាលនោះខ្ញុំបានលឺសូរថាចាប៉ីណែចាប៉ីបានដាក់ពេទ្យប្រព័ន្ធពិភពលោកក៏បានដឹងច្បាស់ថាមានមនុស្សច្រើនណាស់អបអរសាទរតាមមិនតាមលែកក៏ប៉ុន្តែផ្លែកមិនសូវល្អបានតែត្រឹមអបអរសាទរក៏ប៉ុន្តែការយកចិត្តទុកដាក់នឹងសូវមានអីគេចូលចិត្តតែភ្លេងសម័យពីគេអាយ៉ៃចាប៉ីក៏ដោយក្រៅបើសិនតែធ្លុយសិល្បៈខែមរះបើនិយាយពីក្មេងបាច់ជប៉ុនប្រកាន់តកុនជាអស្ចារ្យខ្ញុំលេថា3គឺថាអានឹងហ្គីតាហេដូចបានវិចារតែចូលរួមឯកសារបាត់បតរខ្មែរគិតទៅមតិពិតជាមានច្រើនក៏មិនសូវចម្រើនផងតែបើចឹងបកស្រាយបន្តិចប្រវត្តិសាស្ត្រខ្មែររឿងចាប៉ីហោហែដូចតទៅអីអើយដើម្បីចែករំលែកបទពិសោធន៍ខ្លះជូនញាតិថៃLet's go.
ថាដែលលោកស្ថិតនៅស្មោះសានទីព្រឹកសាបាទធរក៏កើតជំនឿបែបអរូបីមានទស្សនៈវិជ្ជាក្នុងគំនិតដ៏ថ្លាថ្លៃចាប់ពីពេលនោះមកក៏មានចប៉ៃមានត្រខ្សែ3ក៏មានប៉ៃអមានស្គរក៏មានឧបករណ៍តន្ត្រីខ្សែឯងក្មេងសប្ដងគេហៅយ៉ាងប្លែកគេហៅសិតឌីវពាក្យនេះមិនមែនថាខុសទេក៏ប៉ុន្តែស្ដាប់ទៅវាទំនងលាវព្រោះពាក្យថាសាយឌីវជាពាក្យយើងនិយាយតាមភាសាថៃបតាមលិខិតបោកប្រាច់ប្រាត់នៅសម្ដេចជុនណាលោកបកស្រាយមកឲ្យយ៉ាងខ្លាចទុកជាអវាទដ៏មានន័យលោកថាគួរហៅតន្ត្រីខ្សែមួយឬក៏ហៅថាតន្ត្រីខ្សែឯកពីរូបអណៃខេមរៈបុរីសុំស្លេះត្រឹមនឹងមកនិយាយពីចប៉ៃក៏កើតស្រកគ្នាទៅនឹងទឹកដីនិងប្រពៃណីខេមរៈដែរខ្លះទៀតនឹងថាចប៉ៃខ្មែរយើងបំបែកចេញពីឥណ្ឌាគ្រប់មានពុទ្ធសាសនាឥណ្ឌាគេចូលមកហោហែដំណើរតាមរឿងពុទ្ធប្រវត្តិព្រះសិទ្ធត្ថដែលកាលធ្វើគេហៅថាព្រះសំរួមទុក្ខរភិរិយាអង3ខែមួយខែទេកាលមកព្រះអង្គត្រង់ស្គមស្គាំងលហិតលហៃក៏មិនលហែព្រះអិនបានចងពិនចេញជា3ខ្សែមកដេញដាស់ទឿនស្មារតីនឹងឲ្យលហើយលហែក៏ប៉ុន្តែខ្សែនោះទុកជាយបស្នាដោយអំណាចនៃខ្សែពិនរបស់ព្រះអិនមកដេញសង្គមទើបបានសទ្ធត់ពោធិសត្វត្រាស់ត្រឹងត្រាស់ដឹងត្រង់យល់ត្រង់មិនទាន់ត្រាស់ដឹងទេត្រង់ក៏ឆ្វេងយល់ហើយក៏យល់យកកាន់ផ្លូវកណ្ដាលគឺមជ្ឈមៈបដិបទាហើយខ្សែពិនក៏មានអំណាចដូច្នោះទើបមានអ្នកប្រាជ្ញបានឆ្វេងយល់ថាខ្មែរយើងចម្លងពិនពីសាសឥណ្ឌាដោយពុទ្ធសាសនាក៏ហោមកគឺបាននិយាយឲ្យល្អិតលក្ខណៈបព្វធរទៅនេះមានសម្បល់មានពណ៌របស់ខ្មែរយើងតាំងពីយូរមកគឺថាយើងមានទឹកដីខេមរៈបុរីនគរគោកធ្លកមានប្រពៃណីដ៏ល្អឥតខ្ចោះនោះយូរមកចប៉ៃក៏ជ្រោកជាមួយគ្នាដែរបូកនឹងបៃស
ូមបកស្រាយមិនយកពាក្យបាលីគិតជាបកស្រាយសម្រាប់ឯកខ្មែរឲ្យយុវជនសម័យក្រោយចេះដឹងកុំខ្សោយណាវាស្នេហ៍ពាក្យចាប៉ៃនឹងត្បិតតែយើងឮជាភាសាខ្មែរក៏ប៉ុន្តែកាត់មកពីពាក្យបាលីយើងយកមកប្រែឲ្យខ្មែរស្រួលស្ដាប់ស្រួលយល់បានចាប្រែពីពាក្យដើមថាវាចាដីបោហាសាស័កប្រកបទៅដោយពាក្យចំជួនពាក្យអប់រំពាក្យសំនួនល្អសំសួនជាការពំក្លងបូកនឹងពេយ្យភាសាបាលីដែលសំស្ក្រឹតគេថាប្រៃរិយប្រែថាគួរជាទីរីករាយនោះជាទីពេញចិត្តនោះជាទីហួងហែងពុទ្ធពាក្យរឿងចាប៉ៃពាក្យខ្លះក៏មានពាក្យអប់រំពាក្យខ្លះក៏មានពាក្យកំ្លែងក៏ប៉ុន្តែជាការនិយមចូលចិត្តភាពជាក់ស្ដែងនៃប្រជាជនវាចាដ៏មានខ្លឹមសារបូករួមទៅនឹងភាពប៉ិនប្រសប់ដែលនាំឲ្យគេចូលចិត្តភាពល្អប្រណិតបែបនេះបានប្រជាសំដីឈ្មោះឧបករណ៍នឹងហៅថាចាប៉ៃនេះហើយជាអត្ថន័យពាក្យពេញនៃចាប៉ៃខ្មែរយ៉ាងទៀតបើនិយាយអំពីគ្រឿងផ្សំដែលយើងយកមកគោះដំដាប់ឆ្លាក់រៀបចំខ្សែផ្សំទុកដាក់ឲ្យបានជាឧបករណ៍ល្អល្ហោជាហោជាហែចាប៉ីនឹងខ្សែផ្សំឡើងពីដើមអ្វីខ្លះឈើស្អីខ្លះឧបករណ៍អីខ្លះតម្រុំកើតបានជាភ្លេងខ្សែយោងទៅលើពាក្យសំឡោកស្លោកនៃបុរាណខ្មែរឧបករណ៍ភ្លេងខ្មែរភ្លេងខ្សែដ៏អស្ចារ្យអេអេបានជាភ្លេងខ្សែខ្មែរដ៏អស្ចារ្យនេះចាប៉ីមកដើមណាមកគ្រឿងហ្នឹងមិនមែនធ្វើឡើងពីឈើមួយប្រភេទអីសំឧបករណ៍ឈើនៅក្នុងព្រៃក៏ប៉ុន្តែមានអត្ថន័យមានខ្លឹមសារដូចពាក្យគេថាយ៉ាងម៉េចក្រាញ់នឹងធ្នង់ក្រាញ់ហ្នឹងក្រាញ់ធ្នង់ខ្ទង់ឆ្អឹងដងកសាំងស្នូកអរៀងពោះរំលោះបាយឬក៏ពោះនេះសន្ទះហ្នឹងគឺជាដើមស្នាតែតែជាដើមឈើភាពអស្ចារ្យបៃមានលក្ខណៈរដំណៃណងចងចំជួនអង្រួនអង្រែកសត្វតែមានអត្ថន័យពោពេញពីរោះអណៃតសំទៅតាមមជ្ឈដ្ឋានជនខេមរាក្រាញ់នឹងវាដើមធ្នង់ពីពោះដើមនឹងតែថាគង់វងមិនខ្លៅមិនងងវាឈើវានឹងមាំជាសម្បត្តិវប្បធម៌ដ៏ថ្លៃថ្លាយកស្អីផ្សេងធ្វើក្រៅតែពីឆ្អឹងក៏ដើមឫស្សីនេះជាការកែច្នៃក៏ប៉ុន្តែពាក្យដើមគេថាខ្ទង់ធ្វើពីឆ្អឹងប្រែថាជាបញ្ញាថ្លែងថ្លឹងឆ្អឹងនឹងគឺជាក្លឹមដែលនាំឲ្យយើងយល់ដឹងពីក្លឹមសាវុឈសម្រែកសម្រេចសម្រួចឯដងជាដើមក៏ខាងវុឈចុះដើមខ្នុលបាយស្រាឬក៏ខ្នុលណាំងអ្មេចក៏មិនយកមកធ្វើជាដងចាប៉ីពួកខ្មែរយើងមិនមែនជាជនជាតិខ្សោយទេគឺជនជាតិខ្លាំងមិនងាយនឹងសាំងដោយគោបបីឯណាគឺសុទ្ធតែជាជន
ជាតិដែលមានបញ្ញាមុតមួនខិតខំថែរក្សាទឹកដីថែរក្សាវប្បធម៌ជាតិសាសនាចំណែកឯស្មោកវិញស្មោកដែលយើងដាក់អបអន្ទូងធ្វើពីដើមរាំងក៏មានអត្ថន័យមានខ្លឹមសារបើបានកាប់ចុបៃនឹងកាលណារាំងរាគ្រោះងឺរាំងរាឧបសគ្គទាំងឡាយណាបើបៀតបៀនខែមរាក្នុងបំបានធ្វើពីដើមរលុះបាយឬក៏ដើមស្នាហើយអបិយជំនឿខ្មែរខ្លះចាស់ចាស់ថាបើចង់ឲ្យបាត់នឹកនីទៅអ្នកណាអ្នកណីជាមនុស្សឧបទ្រពមនុស្សកាលកណីឲ្យយកដើមស្នាទៅត្រាំទឹកផឹកទុកជាឱសថក្នុងចិន្តាឲ្យយើងនឹងនឿយណាយជាផុតពីឧបទ្រពចម្រៃណាយនឿយផុតពីជំងឺផុតពីជំនឿតែខ្វះបញ្ញាតាមរលុះបាយនេះក៏យកមកធ្វើជាសន្ទះបានពីព្រោះថាវាស្រាលនោះឲ្យមានសម្លេងយើងនោះក៏អស្ចារ្យតាមរលុះចាត់ទុកថារលុះបណ្ដេញអស់គ្រោះភ័យចង្រៃទាំងឡាយណាទើបចុបៃខ្មែរបរាយកទៅលេងក្នុងពេលពិធីជិវខាន់ស្លាពិធីភ្លេងការឬយកទៅលេងក្នុងវង់ភ្លេងអារក្សពីព្រោះខ្សែចំដោយគ្រឿងទាំងហ្នឹងក្រុមនឹងតែខ្ញុំហ៊ានវិភាគហ៊ានអះអាងថាចុបៃនេះពិតជារបស់ខេមរាមែនយកមកពីសាសនាយកមកពីសាសនីសូមសង្ខេបសង្ខិតក្រឹតបញ្ចប់សង្កត់ប្រពន្ធនឹងសំឡាញ់ហើយបើសំឡាញ់ដឹងជួយបន្ថែមនៅអត្តន័យឲ្យយុវជនយើងចំនួនក្រោយបានយល់ភ្លឺស្វាងបញ្ញាវៀងវៃចំណែកឲ្យខ្ញុំមកវាស្អកកខ្ជិលទឹកមាត់ប្រឡាក់មុខអញ្ចឹងស្អុយមាត់ខ្លួនឯងតែច្រៀងយ៉ាងណាច្រៀងយ៉ាងណីមួយយ៉ាងទៀតក្លៀនបាយណាស់មួយចាស់ថ្លៃគិតថាបញ្ចប់ចុបៃទេឲ្យសំឡាញ់ប៉ុណ្ណឹងសាប់សំឡាញ់ឲ្យសូមចាំចុបៃមកកន់កាន់ណែបត្រាយបតាមសន្តីលោកគ្រូព្រឹកតែពីរំប្រាយខ្លួនអើយលោកគ្រូបាននិយាយថាចំបៃជាចម្រៀងគ្មានកុបួនគ្មានច្បាប់គ្មានតម្រាចឹងហើយបានជាចំបៃបច្ចុប្បន្នមានដល់ទៅស្ដាយអលិញ្ញាភាសាសម័យគេហៅថាផ្លូវ3សាស្ត្រាចារ្យស្ដាយដែលខ្ញុំដេញហើយនឹងណែស្ដាយរបស់ងាយវុត្រាគឺជាស្ដាយគ្រូព្រឹទ្ធាចារ្យពីរងប្រាជួនមានស្ដាយគ្រូព្រឹទ្ធាចារ្យគង់ណៃស្ដាយកផ្លែងលបីលោកគ្រូណេតពេសិលោកគ្រូមុំសុនមានគឺសុទ្ធតែជាអ្នកប្រាជ្ញាបីអាចទុកថាចំនួនមុនព្រោះចុបៃមាន3ស្ដាយដែលខ្ញុំរៀបរាប់ក៏ប៉ុន្តែស្ដាយលោកគ្រូប្រៃឈួនពិបាកជាងគេអើយទៅម៉ែអត់ផត់ម៉ែបតាមការរៀបរាប់ឃើញថាមិនសូវមានអ្នកចង់រៀនអីខ្ញុំចាំបាច់បកស្រាយច្រើនទេបងឲ្យទើបចិត្តគេអ្នកផ្នែកចុបៃព្រោះ
ខ្ញុំបាទមិនមែនជាអ្នកល្បាញ់ល្បីគ្រាន់តែសិក្សាផ្នែកចប៉ីឲ្យបានយល់ដឹងស្រឡាញ់ណាស់ឧបករណ៍ខ្មែរចង់ថែចង់រសាអើយអរគុណនាយបត្រាដែលជួយថ្លែងថ្លឹងអើយណាចប៉ីតែខ្ញុំដេញក្នុងគ្រានឹងចប៉ីលោកអើគ្រូចៅអធិការមានដងកសាំងទៀងស្នាយស្នូកណាស្នូកស្នូកដងកសាំងស្នូករាំងដងកសាំងស្នូករាំងស្ទះស្នាយដងចាតាមការរៀបរាប់របស់ញីបត្រាស័កសមជាចប៉ីខេមរៈបាត់ពធពិតបាញ់ចិនកតកាឡាយនឹងក៏ប៉ុណ្ណឹងចុះអគុណស្រីប្រុសតែជួយផ្លែកនឹងខមិនចេះថាថាទៅឲ្យប្រសពប៉ិនដឹងថាខមិននឹងបានប្រមាណពីព្រោះឲ្យតែសំដែងបែបចប៉ីបែបសិល្បៈនឹងផ្នែកបុរាណប្រាំលៀនខមិនដូចតែជាតិមិត្តសន្តានបងប្អូនគ្រប់ប្រាំសូវពេញចិត្តអីបើសិនជាផ្នែករៀបយេយូអាឡេអាឡូពេញទឹកពេញដីមានច្រើនណាស់មិនខ្វះអីខ្ញុំអ្នកចប៉ីសូមគ្រប់លាអីអើយអើយសូមប្រសិទ្ធតពោឲ្យជូនមីមីចប៉ីនេះគឺថាមិនបានមកជ្រោកក្នុងវត្តពីពីដើមកពីដើមកហ្នឹងវប្បធម៌ខ្មែរបើអត់មានវត្តគឺអត់មានវប្បធម៌ទេពួកយើងមើលចំនួនដែលខ្មែរយើងធ្លាក់តែក្នុងដៃរបស់បរទេសប្រមាណហើយសម័យនឹងវែកបែកបាក់នៅមានលោកមួយពហិនគុណដបងពហិនរបៀបស្លោរបៀបស្មិតរបៀបដុតដៃរបៀបស្លោរបៀបលោហៈខ្មែរហ្នឹងគឺថាតាំងវត្តមកដល់សម័យដែលគឺវាយចូលស្រុកយើងម្ដងទៀតជំនាន់អង្គមីនេះយក